ទស្សនវិជ្ជាទីមេត្រីបន្តពីមានការប្តឹងតវ៉ាតាមផ្លូវច្បាប់ដើម្បីស្នើឲ្យបញ្ឈប់ប្រកាសរອບសញ្ញាលក្ខណៈទាំងអស់នៅក្នុងរដ្ឋ Swing State ទាំង 4រដ្ឋនោះតើតុលាការកំពូលមានសិទ្ធិសម្រេចយ៉ាងដូចម្តេចទៅលើចំនួនលទ្ធផលនៅក្នុងការបោះឆ្នោតដែលលោកដូណាល់ត្រាំជាអ្នកប្តឹងដើម្បីជ្រាបកាន់តែច្បាស់ជាបន្តសូមអញ្ជើញអស់លោកអ្នកនាងតាមដានទស្សនានិងស្ដាប់នៅខ្លឹមសារលម្អិតដូចតទៅ ជាអ្នកប្តឹងអឺរ៉ុបសញ្ញាលក្ខណៈឡើងវិញប៉ុន្តែជ័យជំនះនៅតែបានលើលោកប៊ូសដដែល